សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅគឺជាម្ចាស់បងក្រាញ់ទៅ
លេងសើចទេណាអូនណាណាអូនណាខ្ញុំមកចាំកញ្ជើចំណាច់ខាងឆាក់ខាត់ទៅព្រះបើអាយ៉ាម្ចាស់បើបងគ្មានស្រឡាញ់រីឯណាទេអូនណៃអូនបងស្រឡាញ់តែអូនមួយទេម្ចាស់អូនខ្ញុំមកចាំឈប់ជើហើយចិត្តព្រះតាំងត្រង់មាមកអាក្រក់ខាត់តែមានចិត្តអាក្រក់ទៀតបើផុតណាម្ចាស់អូនអូនឃើញបងថាបងមានរុករាអាក្រក់មែនទេបាទជាបងអូនមិនសមរីកាដល់ទៅពូរីបងចាំទៅជាអូនមកតែទៅបងមិនជាម្ចាស់បងក្រុងមានមានរុករាអាក្រក់យ៉ាងណាក៏ដោយបងខ្ញុំមិនចង់ស្លាប់ប្រាំបិទប្រលិកាទៅក៏ប៉ុន្តែអំពើក្បត់របស់ត្រង់មិនអាចលើកដាក់ជាបងនឹងម្ចាស់បានណាឆាក់ខំចិត្តអំពើខ្ញុំម្ចាស់អូមកថយទេបងអូនវិញត្បិតអំបោបងទីពុញបងនៃក្រុងមាមែនបិទអូមិនដែរបងមានទឹកសតីស្មោះចង់ពួកអូនជាមនុស្សសាណាអូនណាបងរាជអូនI'm not afraid to die.
ជាជួបការងារអញ្ចឹងចាសសេសានៅនេះអរជួបការជួបការងារអរគុណច្រើនអរគុណមកសម្រាប់ការជួបជុំមកគុណមកជម្រាបលាដល់អ្នកទាំងអស់ហើយជួបគ្នាកាលក្រោយជាបន្តទៀតមកសូមសម្លេងជូនជួបថ្មីម្ដងទៀតបាទរីករាយអរគុណដល់ទីក្រុមទីក្រុមកម្មវិធីកម្ពុជាទីក្រុងនេះក៏បានដល់ទីបញ្ចប់ព្រឹកថ្ងៃមកជួបគ្នាសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលរីករាយជួបគ្នា